โดยการในแปะปอนจมวยหนึ่งอาการจอจากเนี่ยหรือรวมในสงการบอเตเวียดนามให้หนึ่งไทยเรื่องรวมได้แค่นี้วิสัยยุทธศาสตร์อันนั้นวิทลุมตะลีเนี่ยนะบางคนยุทธศาสตร์มันวิทลุมตะลีแม่นวิทลุมตะลีดิฉันให้เสียแต่มินเนี่ยโจมาเจอยู่เฉยนะวิมันบุญปอนบุญอ่ะบุญบ้านกูบุญบุญจังเนี่ยได้โจคอมเมนต์นั้นทั่วใจชื่อคลังคละได้นั่นเนี่ยโจช่วยกาเปียวใจก่อนเชิญใจเอาโจเล่ผู้ตุกอ้อยบางบนคิดอยู่ในโคลนไอเบื่อใจโจปราบเต้าเวียชับเล็กเอาโจคิดโคลนไอให้ชาชลองโคลนไอเต้าแต่เวีชื่อเจ็ดกับอะไรท่าใจกินเสียมมามัดกินเสียมปีมัดกินเสียมเนี่ยนะเธออ่อยดังบ้านอ่อยดังลูกกูมีกับมันไปหมดมวยกับส่วนทางใจลูกกูรู้สมอ่อยบ้านติ๊กแปะปอนอยู่มวยรอดมันตรายการบอร์ติกขมายในเวียดนามยังโจมานี่ยัยอัมพีเรื่องรอดมันตรายการบอร์ติกเสียมให้หนึ่งเวียดนามนั่นไงยังvậy tao nó biết khai đâu chi ấy tao bình mình nói chơi bỏ xe gì mà bạn của miền Sa Po miền Việt Nam đã đại cái chọc sai luôn mình chơi là do bao nhiêu vậy thế mong đắp nô bát tê Thái kỳ chụp kia rồi viên rôm tê xuống cả bò tê Thái khai hơi co no hơi co Thái Việt Nam rồi Thái Việt Nam hơi co tráiก็เสียงสดับให้ทีมพอดวิจำไปเถอะแต่เจงมาดำใบอ่อยขมายยืงกาปีคลุนตกจิมุนโดยสำหรับดร.ฮนุมานายกอดเพียบท้าเราแต่เถื่อกสิกรรมเถื่ออ่อยโอคือสำรกโยเรื่องกสิกรรมแต่มาทั่วใจยืนคืนแต่ประหารจิมีนไว้กาลังนสขมายให้ก็มันต่อบางคำเอาจีบเรายืงเถื่อกสิกรรมมวยเจงมาแสดงเธอเลือกเกียร์นั่งไงเธอคอนโดอันเธอแม่อัดได้อันไม่ได้อัดได้เฮ้ยวิ่งแมนซกแบบอันปะเตียนได้ไอ้เต้ไอ้เจรอติงทุนไอ้นู่ไอ้เอาเจเธอกาเลยได้ปีจึงปีอ่ะมันไงเธอกาบ้านบุญเมินมันไงเธอว่าใบเมิน$10อัดขอม$10รอบ้านเต้เราจะรอเต้าไอ้จะรอเขาไม่จำเขาไม่เต้าโยเขาจะรอมันเรื่องมันจำโกไหนเต้าไอ้จะรอเต้าวิอันเมียนเต้อันเมียนทั่วกาจะมวยไอ้เต้ไอ้จะรอเต้างอบคนชรุดไอ้มวยอันจังอ่ะมันแนมไงจังอ่ะเลือดได้สเปกกระตีอ่ะอย่างงี้แม่นแต่บ่เวจอยมาสมัยไอ้เบียมือเอาอย่างในมวนเสียแต่บีโอวิดาววิอันมือวิดาววิเจียตามโอนั่งไงทะเลมาแขวบองไอ้พองโอ้ยอันใหญ่อันเธอไม่จะมวยเบียเต่าให้อันโดมันเนอะยังไงโดได้จังเธอแล้วได้ชอมือเบียเมื่อไอชอมือได้ไอที่รุ่นไอมันรอเจียงไอมาดึงใจเป็นโอ้ยถ้าวิเวทเนียเจ็ดสายเวทเนียเจ็ดอันนั้นให้เสิร์ฟเก็บปรับท่าเนี่ยลำไรกรรมกรไปเท่ามาได้ปัจจัยโรคทนเทียนเหมือนหนึ่งเหมือนบานหนึ่งเกลือไว้เด็กมายังกรอได้สาการบังเรียนเสระบอารองชนไม่บ้านเปียปอนมือรองชนพอรองชนจะมีสาชีพระบอกระทรวงระบสลาเรียนยังไงเราโหดเราข้างเราทาบิบาอย่างนี้เพราะว่ารองชนเวียบังเรียนออยออฟคนซ้ายออยสลังซ้ำหลังซีอันนี้เยอะจอมเลยสุดสลับปะตากิมเวียเหม็นจังเง่ได้ยืนดังเติบยืนดังถ่วงท่าเวียบังเรียนออยออฟคนซ้ายออยสลังซ้ำหลังซีโหยได้ข้างมนตรีขมายยืนนี่เนี่ยตบบังคอมสลาเรียนท่าชบออยขมายเรียนอยู่บ่ายไอ้มันใหญ่จอมโดยใจเราชบออยบังเรียนออฟคนซ้ายสลังซ้ำหลังซีแต่ออยเรียนอยู่บ่ายเบิร์นจังบินแต่มันน้อยจังบินเต้าเวียดตรมเต้าเจียงดอลออดเจนี่เย่เวียคลายตัวอย่างขมายยังปัดหลักการห้ามขมายเรียนนโยบายนโยบายเธอเจ๊ต่างบีขมายโดยสกายเซงจัง
វាអត់ចេះវាបោកងាយងាយបានហ្នឹងអាសំរងស៊ីចង់និយាយមិនក៏គេជឿវាហ្នឹង បាទ ហ្នឹងហើយដល់ចេះបារម្ភវាកំពុងតែបំបះបំបោស្រុកខ្មែរយើងនេះហួយដល់ពេលវាផ្លាស់ប្ដូរម្ដងអាឡាងាប់អាសំរងស៊ីងាប់ហ៊ុនសែនងាប់អាច យើងហ្នឹងឯង ពួកអញហ្នឹងឯងងាប់ពួកឯងហ្នឹងឯងងាប់អាភ្លើមិនច្រឡំហ៎ លោកគ្រូ ហើយស្មានតែវាដាក់ចូលមកហើយចង់បាញ់អាស្អីគេវាបវាមកនេះមិនចាំបាច់ F16 វាដាក់អាដូចអា PM21 របស់យើងនេះ ពីវាមានអាស្រៀង PHL អា ហ្នឹងហើយ 300គីឡូម៉ែត្រ បាទ ដាក់ដល់ផ្ទះហ៊ុនសែន វាចោតយើងដើម្បី ដាក់ដល់អត់ ហ្នឹងហើយ ដាក់ដល់អត់ លោកគ្រូដល់ ហើយស្មានហ៊ុនសែននៅហ្នឹងឯអាភ្លើ ប្រកាសជាអត់ហើយមិនចាំទៅវិញលោកគ្រូវៀតណាមជាមួយសៀមវិញហើយ អត់ទេអាមិញមិនអាសេតាមិញ 4M នេះអាធ្វើឲ្យគេជាចៃបើអល់នេះថាចៃមកបង្អើលនេះ បង្អើលអីបើព័ត៌មានវៀតណាមគេចុះផ្សាយប៉ុណ្ណាដែរ វៀតណាមក៏ចូលដែរថាម៉េច វៀតណាម plus ហើយនេះគេបានចុះផ្សាយថាវៀតណាមហើយថៃហ្នឹងគឺពិភាក្សាគ្នាបានន័យថាពង្រឹងចំណងតំណែងតំណងទ្វេភាគីជាមួយគ្នាកាន់តែរឹងមាំជាងមុនហើយនៅខាងក្រោមហ្នឹងគឺគេបានចុះផ្សាយថាបាទលោកលេខាធិការគណៈកម្មាធិការប្រចាំបកនិងជារដ្ឋមន្ត្រីក្រសួងការបរទេសបានជួបពិភាក្សាជាមួយនឹងលោកស៊ីហាសាក់ភួងកេតកែវរដ្ឋមន្ត្រីក្រសួងការបរទេសថៃក្នុងដំណើរទស្សនកិច្ចការងារនៅប្រទេសថៃនេះឃើញទេច្បាស់ នេះប៉ុណ្ណាចុះ ប៉ុស្តិ៍វៀតណាម plus ប៉ុស្តិ៍វៀតណាមហ្មង ហើយគេជាខ្មែរ អត់ទេឥឡូវយើងបកជាខ្មែរបាទជាភាសាអង់គ្លេសលោកគ្រូ អូអង់គ្លេសលើ បាទ អូ វៀតណាម តែ plus ហ្នឹង អាន គឺ ខ្មែររូលឡម៉ងចឹងហ្មងហ៎ បាទលោកគ្រូហើយយើងបកឲ្យហើយលោកគ្រូ អូធ្វើ homework ហ៎ បាទ អូអូខេធ្វើការចឹងទៅឯងគឺតែពីពឺតគ្នាមិនមក បាទលោកគ្រូហ្នឹងអញ្ចឹងដូចជំរាបជូនអញ្ចឹងគឺយើងឃើញថាមានការជួបគ្នាពិតមែនអត់ដូចមិនមែនជាការបង្អើលទេប្រិមត្តយើងបាទហើយមួយវិញទៀតលោកគ្រូគឺគេមានចំណុចពិភាក្សាគ្នាបាទទៅលើចំណុចមួយចំនួនបាទនៅក្នុងនឹងដូចហើយក៏ដូចអ្វីដែរលោកគ្រូចាអេបានលើកឡើងដែរទី1គឺគេបញ្ជាក់ឡើងវិញនៅកិច្ចសហប្រតិបត្តិការដើម្បីអភិវឌ្ឍទំនាក់ទំនងយុទ្ធសាស្ត្រលើសេដ្ឋកិច្ចសង្គមហើយនិងសន្តិសុខដែលលោកគ្រូនិយាយក៏ដល់រួមថាយុទ្ធសាស្ត្រហ្នឹងគឺគេសំដៅបែបហ្នឹងទី2ផ្លាស់ប្ដូរទស្សនៈស្ដីពីស្ថានភាពតានតឹងនៅតាមព្រំដែនកម្ពុជាសៀមបាទតែវៀតណាមអត់និយាយសៀមណាប្រិមត្តវៀតណាមបង្ហាញក្តីសង្ឃឹមចង់ឃើញសន្តិភាពនិងការដោះស្រាយចំនួនដោយសន្តិវិធីអាហ្នឹងគឺចំណុចសំខាន់ដែរពួក ដែលគេបង្ហើយចុងក្រោយប៉ុន្តែអ្វីដែលគេអូខេជាមួយនឹងសៀមរឿងយុទ្ធសាស្ត្រ យុទ្ធសាស្ត្រនេះ រួមគ្នានឹងគឺគេដើម្បីយកចិត្តសៀមគេក៏និយាយចឹងទៅដើម្បីរកស៊ីជាមួយគ្នាព្រោះអាយុណាសៀមនេះវាឆ្លាតណាស់ ណាលោកគ្រូ យើងទៅដឹងមិនមែនមានន័យថាអាយុនឹងវាចង់មកលេងខ្មែរជាមួយសៀមទេបាទឯងចង់លេងខ្មែរជាមួយសៀមឯងទៅសួរមេគណៈបកកុម្មុយនីសឯងសិនមកហើយឲ្យមេគណៈបកកុម្មុយនីសឯងនិយាយមកបានយើងជឿព្រោះអ្វីដែលចៃដឹងគឺអាមេគណៈបកកុម្មុយនីសឯងនេះស្និទ្ធជាមួយនឹងសម្ដេចពុកខ្លាំងណាស់ណាត្រូវយល់កន្លែងហ្នឹងកុំផ្អើលពេកអើហើយមកជេរអញអាយុប៉ុណ្្នឹងហើយឲ្យឯងជីលេងចឹងមួយថ្ងៃនេះអញធ្វើការហត់ចង់ងាប់នេះ បាទហើយមែន អាហ្នឹងហើយ យកសពឲ្យមកនិយាយណាប្រិមិត្តវាសិតតែមានប៉ុស្តាងណា ធ្វើឲ្យចែចង់រត្រែតច្រើនដល់ហើយតែពួកនាងឯងអស់នេះគ្មានបានការទេឥឡូវឲ្យលេខាញមកកាន់ឲ្យឯងមើលទាំង Facebook ទាំងកាមេរ៉ាពួកឯងធ្វើការ3នាក់វាមិនទេបានឆ្នាំឯងមិនចេះធ្វើដាក់កាមេរ៉ាចោលទៅដល់ខឹងបំផុតកញ្ញាឌីសវេនមកម៉ែវាគាត់និយាយផងយំផងអត់លឺសំឡេងប្រាប់អីប្រាប់តែអត់លឺឲ្យឆៃបើទៅលឺមិនលឺបើមិនលឺឲ្យដកឲ្យដោតដល់ម្ដងទៀតប្រាប់ហើយប្រាប់ទៀតប្រាប់ហើយប្រាប់ទៀតទាំងអស់គ្នាដូចតែគ្នាសត្វម៉ែมันអ៊ីជាពួកខួយជាខ្មែរនេះវារត់ចោលអញទៀត ចេះស្ដាប់ អត់ ទេ ចា ទៅយើងធ្វើការបែបហ្នឹងតាឥឡូវហ្នឹង3ថ្ងៃ3នាក់ ឥឡូវ កុំតើមកឲ្យ ឥឡូវក្រៅពីហ្នឹងមានព័ត៌មានអីទៀតដែលគេចុះមិនមានតែវៀតណាមចុះហើយថៃចុះទេ មានច្រើនព័ត៌មានផ្សេងទៀតលោកគ្រូ តែយកប៉ុណ្ណឹងប្រិមិត្តជឿនៅឥឡូវជឿនៅបើជឿហើយយើងទៅផ្សេងទៀត បាទ ដើម្បីខាតពេល អត់ទេលោកគ្រូខ្ញុំគិតថាប្រិមិត្តគ្រប់គ្រាន់ហើយ ឥឡូវគេប្រាប់ថាឥឡូវ Facebook បានបានបើជាងមុនឥឡូវនេះមិន200នាក់ទេបើឡជាងអត់មកមិនខេកន្លះ បាទលោកគ្រូ ហួយដល់ពេលចៃដល់ចេញទៅ
នៅសល់ គឺធ្លាក់វាយូរ ធ្លាក់វាយូរ បាទ អញ្ចឹងថ្ងៃហ្នឹងឯងអត់ចេញទេតតែចែសុំអង្គុយក្រោមតុកហ៎ ក៏ធ្លាក់ អីក៏ធ្លាក់ បាទ ដែរ លោកគ្រូធ្លាក់អីតែដល់ឃោសនា អញ្ចឹងដល់ឃើញមុខចែអីមែន បាទបាទ ម៉ែអើយណាត់គ្នាផងវិញឲ្យគ្នាទៅអង្គុយអីនេះឈរនេះ ឈរលោកគ្រូឈរសតនេះ បើអង្គុយវាមិនយ៉ាងវាអត់ដូចគេដូចឯងមិនឈរទៅគ្រាន់បើវាមានកម្លាំងវាមានអីអញ្ចឹងណា បាទលោកគ្រូដូចវាលះពីខាងក្នុងមក អញ្ចឹង បាទលោកគ្រូបាទតែវាឈរផុត screen ផុតកាមេរ៉ាមក កុំមកលើអញ បាទ ឯងឈររមើលឯងឈររមើល មិនជិះ ឯងឈរមើលឯងទៀងចឹងឯងពួកចឹងឯង ឈរនេះធំហ្នឹងលោកចឹងឈរធំហ្នឹងណា ក៏មកអួត មានអួតណាស់ ឯងមើលពីក្រៅធំយើងឯងទេតែឯងមិនពោះយើងឯងទេ បាទលោកគ្រូ អើ មិនហ៊ានខ្ពស់ជាង អានេះចង់ឲ្យដេញចោលទៀតឯង មានណាគ្រូ អ មិន ត់តែ ហ៊ាន ខាអញក៏ដេញចោលបានដែរ ប៉ុណ្្នឹងអ្នកផងគ្រូអរគុណតត sport ទេលោកគ្រូសម្រាប់សិន អត់ទេអត់ស្ពតទេ បាទយ៉ាងទៅ sport តិច មិនស្ពតទេនិយាយហ្មងទៅ មកលោកគ្រូ គេឲ្យយើងនិយាយស្រួលជាង អូខេ អូខេតែកុំបែងពេកណា បាទលោកគ្រូអញ្ចឹងអរគុណ ប្រិមិត្តក៏មកទៅណា Facebook ណា app របស់យើងមិន app របស់យើង បើយើង25 អូយតែយើអើយខំនិយាយអត់ចង់អ បាទ ត់ លោកគ្រូ អត់បា បាទឲ្យប៉ុណ្្នឹងលោកគ្រូហ្នឹងហើយ អឺ តិចទៀតគៀងលោកគ្រូបើកច្រើនពេកទៅ បើចាំមក Facebook YouTube មានអត់ទេ YouTube អត់មានទេ ទេលោកគ្រូ ចាំកាត់តពេលល្ងាចណាពេលថ្ងៃពេលល្ងាចណាអូខេតោះឃោសនា អរគុណឃោសនាមួយផ្លែតទេប្រិមិត្តយើងអរគុណម្សៅរមៀតណាម្សៅរមៀតសម្រាប់បងប្អូនដែលមានបញ្ហារលាកឬក៏ដំបៅនៅក្នុងរាងកាយអាចជ្រើសរើសនៅម្សៅរមៀតយើងបានណាហើយព្រោះម្សៅរមៀតនេះគឺគេហៅថាស្ដេចថ្នាំផ្សះពីធម្មជាតិតែម្ដងមិនថាផ្សះតាមសរសៃឈាមកាពះពោះវៀនសន្លាក់ឬក៏បងប្អូនចង់ថែទាំថ្លើមអាចជ្រើសរើសបានហើយកុំភ្លេចបន្ថែមម្រេចចូលទៅផងណាដើម្បីឲ្យសារធាតុ curcumin នឹងជ្រាបចូលទៅក្នុងរាងកាយយើងបានដល់ទៅ 2000% អញ្ចឹងបងប្អូនចាប់អារម្មណ៍មួយកំប៉ុងតម្លៃ 40000 រៀលបាទរកផងតាមលេខទូរស័ព្ទ David 098 92 23 24លេខ David មាន Telegram ហើយនិង Google App ផងដែរបាទ ចាលេខ1 010 250 350មាន Telegram